ខ្ញុំព្រះករណាសូមក្រាបថ្វាយបង្គំចំពោះព្រះតេរានុត្រៈគ្រប់ព្រះអង្គជាទីគោរពសក្ការៈសូមជម្រាបសួរដល់ប្រិមត្តទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីរាប់អានសូមគ្រប់អញ្ជើញប្រិមត្តទស្សនិកជនទាំងអស់តាមដាននិងទស្សនានៅប្រវត្តិនៃការកសាងស្រះស្រង់ដែលខ្ញុំបាទនឹងអត្ថាធិប្បាយជម្រាបជូនអំពីប្រវត្តិនៃការកសាងដូចតទៅនេះស្រះស្រង់ស្ថិតនៅភូមិស្រះស្រង់ត្បូងឃុំនគរធំក្រុងសៀមរាបខេត្តសៀមរាបបើសិនណាជាប្រិមិត្តមានបំណងចង់ទៅទស្សនាស្រះស្រង់លោកអ្នកធ្វើដំណើរចេញពីក្រុងសៀមរាបឆ្ពោះដំណើរទៅកាន់គោដៅប្រាសាទបន្ទាយក្ដីនៅខាងកើតនៃប្រាសាទបន្ទាយក្ដីនោះគឺស្រះស្រង់ហើយស្រះនេះមានបណ្ដោយ780ម៉ែត្រនិងទទឹង380ម៉ែត្រស្រះបានស្ថាបនាដោយមន្ត្រីមួយរូបក្នុងរាជរបស់ព្រះបាទរាជិន្ទ្រវរ្ម័នទី2រាជការរបស់ព្រះបាទរាជិន្ទ្រវរ្ម័នទី2គឺឆ្នាំ944ដល់ឆ្នាំ968ស្ថាបត្យករនោះឈ្មោះថាកវិន្ទ្ររមថនកវិន្ទ្ររមថនគឺជាស្ថាបត្យករមួយរូបនៅក្នុងចំណោមស្ថាបត្យករជាច្រើននៅក្នុងរាជរបស់ព្រះបាទរាជិន្ទ្រវរ្ម័នទី2ស្ថាបត្យករនេះក៏បានកសាងនៅប្រាសាទមួយដែរនោះគឺប្រាសាទបាទជុំប្រាសាទបាទជុំកសាងឡើងដើម្បីឧទ្ទិសទៅដល់ព្រះពុទ្ធសាសនាមហាយានខ្ញុំនឹងដាក់នៅវីដេអូខាងក្រោមសម្រាប់ប្រិមិត្តចូលទៅទស្សនាបើសិនណាជាប្រិមិត្តចង់យល់ច្បាស់អំពីស្នាដៃរបស់គាត់ហើយស្រះនេះក៏ត្រូវបានសាងសង់បន្ថែមដោយព្រះបាទជ័យវរ្ម័នទី7នៅចុងសតវត្សទី12នៅកណ្ដាលស្រះនេះគេសង្កេតឃើញថាមានសំណល់ដុំថ្មមួយចំនួនដែលប្រហែលបង្កើតឡើងជាគ្រឹះសម្រាប់ព្រះពន្លាតូចមួយដែលមានទម្ងន់ស្រាលស្រះស្រង់គឺជាឈ្មោះដែលប្រជាជនក្នុងតំបន់អង្គរហៅតៗគ្នាប្រជាជនបានដំណាលតៗគ្នាថាស្រះនេះកាលពីដើមត្រូវបានគេជីកសម្រាប់ជាទីក្រសាលរបស់ព្រះរាជាដើម្បីលុបលាងព្រះកាយនៅទីនេះក៏ដូចជាធ្វើពិធីសមាធិដ្ឋាននៅក្នុងប្រាង្គកណ្ដាលនៃស្រះនេះចំណែកនៅទិសខាងលិចនៃស្រះក៏មានរានហាលមួយដែលសាងអំពីថ្មភក់និងថ្មបាយក្រៀមរានហាលនៅស្រះស្រង់នេះមានរាងកកបាទដែលមានបង្កាន់ដៃនាគនិងមានតោឈរយាមផ្លូវផងដែរចំណែកឯអ្នកបុរាណវិជាខ្លះយល់ថាស្រះនេះជីកឡើងមិនមែនមាននីតិស្រោចស្រពកសិកម្ម
ឬជាទីសក្ការៈដូចជាកសិណអង្គរឬបារាយណ៍ជាដើមនោះទេគឺកសាងស្រះនេះឡើងសម្រាប់ការកំសាន្តរបស់ព្រះមហាក្សត្រនាសម័យបុរាណនិងមានកូនប្រាសាទមួយនៅចំកណ្ដាលជាទីដែលព្រះអង្គទ្រង់យាងតាមទូកទៅស្ដាប់តន្ត្រីផ្សេងៗព្រះមទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីរាប់អានកាលពីថ្ងៃទី25ខែ7ឆ្នាំ2019ខ្ញុំបានចេញដំណើរទៅផ្ដិតយកនៅរូបភាពនៃស្រះស្រង់ដើម្បីមកបង្ហាញជំរាបជូនដល់ព្រះមទស្សនិកជនឲ្យបានដឹងអំពីទិដ្ឋភាពជាក់ស្ដែងនៃស្រះស្រង់ក្នុងពេលបច្ចុប្បន្នស្រះស្រង់ក្នុងពេលបច្ចុប្បន្នពុំមានទឹកនោះឡើយគឺបានខះរីងស្ងួតអស់រលីងបើតាមប្រពន្ធពីប្រជាពលរដ្ឋនៅក្នុងតំបន់នោះបានឲ្យយើងដឹងថាស្រះស្រង់ពុំដែលរីងស្ងួតដូចពេលបច្ចុប្បន្ននោះឡើយចាប់តាំងតែពីគាត់ដឹងក្តីមកគឺគាត់បានជួបតែពីលើកតែប៉ុណ្ណោះគឺក្នុងឆ្នាំ2010ម្ដងហើយនៅឆ្នាំ2019ម្ដងនេះគឺជាលើកទី2ហើយចំពោះស្រះស្រង់ដែលពុំមានទឹកបើតាមប្រពន្ធមួយចំនួនទៀតបានឲ្យដឹងថាមូលហេតុដែលនាំឲ្យស្រះស្រង់ពុំមានទឹកដោយសារតែពុំមានភ្លៀងច្រើនហើយប្រភពទឹកនៅជុំវិញស្រះស្រង់ក៏ពុំមានដែរដូច្នេះគឺមិនអាចបង្ហូរទឹកចូលនៅស្រះស្រង់បានឡើយអាស្រ័យហេតុនេះគឺបានបណ្ដាលឲ្យស្រះស្រង់រីងស្ងួតយ៉ាងដូច្នេះក៏ប៉ុន្តែកុំអស់សង្ឃឹមឲ្យសោះបើសិនណាជាប្រិមិត្តចង់មកទស្សនាស្រះស្រង់ប្រិមិត្តរងចាំដល់រដូវភ្ជុំបិណ្ឌនិងមានទឹកស្អាតហើយនៅពេលល្ងាចប្រិមិត្តអាចអង្គុយនៅទឹកខាងកើតគយគន់នៅថ្ងៃរៀបលិចចាំងពន្លឺភ្លេកភ្លេកឬក៏ផ្ដិតរូបផ្សេងៗទុកជាអនុស្សាវរីយ៍ក៏បានចំណាយឯការបោសសម្អាតជួសជុលនឹងការធ្វើកំណាយស្រះស្រង់ត្រូវបានរៀបចំសម្អាតដោយក្រុមការងាររបស់លោកអេចម៉ាឆលនៅក្នុងឆ្នាំ1920នឹងជួសជុលឡើងវិញដោយក្រុមការងាររបស់លោក B.P. Grosselier នៅក្នុងចន្លោះឆ្នាំ1963ដល់ឆ្នាំ1965ចំណែកឯសកម្មភាពកំណាយបានវិវត្តជាបន្តបន្ទាប់មានប្រវែង1600ម៉ែត្រការ៉េមានជម្រៅជាមធ្យមពី2ទៅ 2.5 ម៉ែត្រនៅក្នុងការធ្វើកំណាយមួយនេះក្នុងឆ្នាំ1963គេប្រទះឃើញថូមួយចំនួនមានផ្ទុកនៅអធិធាតទាំងឡាយដែលគេបានបូជារួចកប់នៅក្នុងដីនៅក្នុងតំបន់ស្រះស្រង់ដែលត្រូវបានគេយល់ឃើញថាគឺជាភ្នូហើយគេក៏បានរកឃើញបណ្ដុំនៃក្រវិលនិងគំនរព្រះបដិមាព្រះពុទ្ធជាមួយនឹងវត្ថុសិល្បៈផ្សេងៗជាច្រើនទៀតដែលធ្វើអំពីសំរិទ្ធមានជាអាតពុំបដិមាមានចំនួន1ដែលស្ថិតនៅក្នុងសតវត្សទី12រហូតដល់សតវត្សទី15នៃគ្រិស្តសករាជផុសតាងកំណាយបានបង្ហាញថាមានច្រើនជាង200រណ្ដៅស័កសពជាមួយនឹងវត្ថុធ្វើអំពីសំរិទ្ធចំនួន300ព្រមទាំងមានកុលភាជន៍ជាង1000នៅទីនោះផងដែរនៅជុំវិញរណ្ដៅសាក់សពគេក៏ប្រទះឃើញមានវត្ថុតូចៗមួយចំនួនទៀតដែលគេយកមកបញ្ចុះជាមួយសាក់សពមានដូចជា
បន្ទះដីឥដ្ឋសម្រាប់បួងសួងពុំព្រះបដិមាធ្វើអំពីដីដុតកញ្ចក់ធ្វើអំពីសំរិទ្ធនិងគ្រឿងសព្ភាវុធធ្វើអំពីដែកនិងដុំស្និតព្រមទាំងសំណរជាដើមចំណាយឯតួនាទីរបស់ស្រះស្រង់មានមតិមួយចំនួនដំណាលថាព្រះបាទជ័យវរ្ម័នទី7បានកសាងបន្ថែមនៅទីកន្លែងចាស់នៃស្រះស្រង់នេះមានគោលបំណងសំខាន់ៗចំនួន2 1គឺបំរើជាប្រព័ន្ធធារាសាស្ត្រដែលអ្នកស្រុករស់នៅជុំវិញបរិវេណស្រះស្រង់អាចយកទឹកមកផ្គត់ផ្គង់សម្រាប់ជីវភាពរស់នៅប្រចាំថ្ងៃនិងផ្គត់ផ្គង់លើដីស្រែចម្ការខ្លះៗ2ព្រះអង្គបានកសាងប្រាង្គមួយនៅចំកណ្ដាលស្រះសម្រាប់គង់សមាធិប៉ុន្តែប្រាង្គនោះនៅសេសសល់តែខឿនប៉ុណ្ណោះខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានទស្សនារបស់ប្រិមិត្តសូមកុំភ្លេចជួយចែករំលែកវីដេអូបន្តហើយនឹងចុចពាក្យ Subscribe ឬជាវនៅ Channel របស់ខ្ញុំបាទផងខ្ញុំបាទសូមខន្តីអភ័យទោសផងបើសិនណាជាការអត្ថាធិប្បាយរបស់ខ្ញុំបាទណាមួយមានកំហុសឆ្គងដោយអចេតនាជាចុងក្រោយសូមថ្លែងអំណរគុណនិងសូមជម្រាបលា